តើអ្នកជំនាញបានព្យាករណ៍បែបណាសម្រាប់តម្លៃមាសនៅក្នុងសប្តាហ៍នេះក្រុមអ្នកវិភាគនៅ Wall Street បានធ្វើការព្យាករណ៍ថាតម្លៃមាសទំនងជានឹងមិនធ្លាក់ចុះខ្លាំងនោះទេនៅក្នុងសប្តាហ៍នេះលោក James Stanley អ្នកយុទ្ធសាស្ត្រទីផ្សារជាន់ខ្ពស់នៅ forex.com បានមានប្រសាសន៍ថាបើទោះបីជាការលក់ចេញនៅដើមសប្តាហ៍នេះមានកម្លាំងខ្លាំងដោយសារតែការទទួលឥទ្ធិពលមកពីបញ្ហាភូមិសាស្ត្រនយោបាយមួយចំនួនដែលធ្វើឲ្យតម្លៃមាសមានការប្រែប្រួលគួរឲ្យកត់សម្គាល់យោងតាមការស្ទង់មតិដោយអ្នកជំនាញនៅ Kitco News បានព្យាករណ៍ថាតម្លៃមាសត្រូវបានបែងចែកជា2 scenario ផ្សេងគ្នាដោយទី1គឺការកើនឡើងនិងទី2ជាការជាប់គាំងមិនមានការប្រែប្រួលក៏ព្រោះតែអ្នកវិនិយោគធំធំបានបន្ថយការជួញដូររបស់ពួកគេបើធៀបទៅនឹងសប្តាហ៍មុនគូរំលឹកផងដែរថាក្នុងចំណោមអ្នកវិភាគ14នាក់អ្នកជំនាញ6រូបបានរំពឹងថាតម្លៃមាសនឹងកើនឡើងចំណែក7អ្នកទៀតបានជាកោថាតម្លៃមាសហាក់នៅជាប់ត្រឹងមិនសូវប្រែប្រួលហើយមានតែមួយអ្នកប៉ុណ្ណោះដែលជាកោថាតម្លៃមាសនឹងមានការធ្លាក់ចុះទន្ទឹមនឹងនេះពីការបោះឆ្នោតចំនួន199តាមអ៊ីនធឺណិតពីអ្នកវិនិយោគម្នាក់ម្នាក់ 48% បានរំពឹងថាតម្លៃមាសនឹងកើនឡើងនិង 31% បានគិតថាតម្លៃមាសនឹងធ្លាក់ចុះហើយ 21% ផ្សេងទៀតបានព្យាករណ៍ថាតម្លៃមាសនឹងធ្លាក់ចុះក្នុងរយៈពេលខ្លីក្រុមអ្នកវិភាគនៅ CPM Group បានជឿជាក់ថាមាសស្ថិតនៅក្នុងតម្លៃទិញដ៏ល្អជាមួយនឹងគោលដៅរយៈពេលខ្លី $2,700 ក្នុងមួយអោននៅថ្ងៃទី11ខែធ្នូនេះបើទោះបីជាកត្តាជាច្រើនបានដាក់សម្ពាធលើតម្លៃមាសក៏ដោយតាមទិន្នន័យពីប្រភពដដែលបានបង្ហាញថាបញ្ហាសេដ្ឋកិច្ចនិងនយោបាយរយៈពេលវែងនឹងមជ្ឈមនៅតែមានដែលធ្វើឲ្យលោហៈដ៏មានតម្លៃនិងជាជម្រើសដ៏គួរឲ្យទាក់ទាញក្នុងអំឡុងពេលមានបញ្ហាបន្តមានការកើនឡើងនៅសប្តាហ៍នេះវិនិយោគិនកំពុងរងចាំរបាយការណ៍ស្ដីពីទិន្នន័យសន្ទុះ PMI នៅក្នុងវិស័យផលិតកម្មនិងសេវាកម្មរបាយការណ៍ការផ្លាស់ប្ដូរការងាររួមជាមួយនឹងការទៀមទាសំណងភាពគ្មានការងារធ្វើនិងការថ្លែងសន្ទរកថារបស់ប្រធានធនីកាកណ្ដាលគឺលោក Jerome Powell នៅឯសន្និសីទ New York Times នាថ្ងៃប្រហ័កខាង